นี่ชื่อเมรียนดำรงบอกย่อมแต่ย่อมใจปิดทั้งน้ำทางตรงคือทั้งน้ำเซลล์ซีหรือการรับโปรเมตาซินเช่นมอห์บอกก็คือ100 มิลลิลิตรน้องชมพูสโรนั้นคือ5 มิลลิลิตรคือเป็นโปรเมตาซิน5 มิลลิกรัมเจ้ามันจะทา1 มิลลิลิตรមានប្រូមេតាស៊ីន1 មីលីក្រាមអន្តរនោះវាប្រែប្រួលទៅតាមប្រភេទនៃការវេចខ្ចប់របស់ថ្នាំនីមួយៗអញ្ចឹងវាខ្លះយើងត្រូវគិតថា1មីលីលីត្រវាស្មើប្រមាណប្រូមេតាស៊ីនដើម្បីយើងងាយស្រួលក្នុងការយើងប្រើចំពោះកូនក្មេងគុណភាពជាបាថ្នាំនេះគឺជាថ្នាំពណ៌អង់ទីស៊ីស្តាមីនអន្តរយើងអាចព្យាបាលជារលាកច្រមុះឬសំបោរតាំងច្រមុះឈឺផ្នែកក្រហមគុណទៀនតាអាកអ្នកដេកមិនលក់ក្អួតពុលឡាននិងរោគសញ្ញាលាក់ស៊ីផ្សេងៗហាមប្រាចំពោះក្មេងអាយុក្រោម2ឆ្នាំអ្នកងាយមានប្រតិកម្មជាមួយប្រូមេតាស៊ីនកន្លែងហ្នឹងមានប្រកាសថាឲ្យតែអង់ទីហ៊ីស្តាមីនវាអត់ដល់លាក់ស៊ីណាពីព្រោះអ្នកជំងឺខ្លះអាចមានប្រតិកម្មជាមួយពួកអង់ទីហ៊ីស្តាមីនដែរអ្នកជំងឺទឹកដក់ក្នុងភ្នែកអ្នកជំងឺទល់នោមដោយសារបញ្ហាប្រូស្តាតការប្រុងប្រយ័ត្នជាពេលភេសជ្ជៈមានជាតិអាល់កុលក្នុងរយៈពេលកំពុងព្យាបាលបើសិនជាអ្នកបើកបរឬមិនជាម៉ាស៊ីនយើងត្រូវប្រើប្រាស់ថ្នាំនេះដោយប្រុងប្រយ័ត្នពីព្រោះថ្នាំនេះវាមានជាតិងុយដេកយើងជឿអាចធ្វើឲ្យអ្នកជំងឺមានគ្រោះថ្នាក់ដោយជាយថាហេតុប្រូមេតាស៊ីនយើងប្រើប្រុងប្រយ័ត្នចំពោះអ្នកជំងឺវ័យចំណាស់ពីព្រោះអានឹងវាអាចទូលីមួទូលនោមប្រូស្តាតរីកធំសម្ពាធធ្លាក់ចុះនៅពេលងាប់ឈឺទីតូននិងងុយដេកអ្នកជំងឺមានបញ្ហាបេះដូងអ្នកជំងឺដែលមានមុខងារស្លាមនិងតម្រងនោមចុះខ្សោយធ្ងន់ធ្ងរយើងត្រូវប្រុងប្រយ័ត្នដែរបន្តទៀតគឺស្ត្រីមានផ្ទៃពោះនិងបំបាកូនឥឡូវយើងនិយាយម្ដងទៀតយើងផលខាន់របស់វាទីមួយមានងុយដេកទីធំបេះដូងដែលញាប់ខ្លាំងស្គួតមាត់ស្ទើរភ្នែកវាអាចទល់លាមកទល់នោមគ្រោះថ្នាក់យ៉ាងនេះគេហៅទល់នោមប្រតិកម្មលាក់ស៊ីស្បែកនិងប្រតិកម្មជាមួយពន្លឺថ្ងៃឥឡូវយើងនិយាយពីកម្រិតនៃការប្រើប្រាស់ថ្នាំកម្រាស់យើងប្រើពី0.2ទៅ0.5មីលីក្រាមក្នុង1គីឡូក្រាមនៅមួយថ្ងៃយើងអាចប្រើបាន3ទៅ4ដងក្នុងមួយថ្ងៃឥឡូវយើងឧទាហរណ៍ថាសិនបើកូនក្មេងនោះមានគីឡូ10គីឡូក្រាមអញ្ចឹងយើងត្រូវប្រើប្រមាណមីលីលីត្រក្នុងម្ដងអញ្ចឹងយើងចូល10គូនឹងសុខពី2ឥឡូវយើងយកកម្រិតនៃការប្រើប្រាស់ថ្នាំបន្តិចបំផុតគឺសុខពី2ទៅសុខពី5យើងបាច់ប្រើ2 ក្រាម2 ក្រាមចំពោះការវេចខ្ចប់មានថានៅក្នុងនោះគឺ2ក្រាមស្មើ1លីត្រ1មីលីក្រាមស្មើនឹង1មីលីលីត្រអញ្ចឹងយើងអាចប្រើបាន2មីលីលីត្រក្នុងម្ដងឬទៅដល់5មីលីក្រាមតែធម្មតាសិនបើអ្នកជំងឺហេតុតិចតួចយើងត្រូវប្រើទៅដុសទៀតបានហើយកម្រិតតាមទៀបគឺ2មីលីលីត្រនៅតែប្រសិនបើអ្នកជំងឺប្រាប់2មីលីលីត្រហើយនៅតែហៀសបោខ្លាំងចាំអាចបន្ថែមដល់5មីលីលីត្រអានោះសម្រាប់ការវេចខ្ចប់របស់ថ្នាំនឹងតែធម្មតាវាមានខ្សែភ័យរបស់វាធ្វើឲ្យងុយដេកអញ្ចឹងយើងត្រូវប្រើការដោះស្រាយប្រុងប្រយ័ត្នបើអញ្ចឹងទេកូនពេញពេលលាបទៅវានឹងដេកលក់នឹងមួយថ្ងៃនឹងដេករហូតយើងការប្រុងប្រយ័ត្នហើយតែមួយទៀតតាមកដាស់ណែនាំរបស់គេពីខ្លះយើងគិតទៅតាមនឹងវាប្រើដោះពោះចំពោះកូនក្មេងនឹងមនុស្សចាស់ក៏ដោយវាអសង្ឃឹសជាមួយមនុស្សម្នាក់ម្នាក់វាដូចគ្នាទេអញ្ចឹងយើងត្រូវប្រើពីដោះទៀបទៅដល់ដោះពោះតែវាមានប្រសិទ្ធភាពប៉ុណ្ណាយើងប្រើប៉ុណ្ណឹងតែទៅស្រុកប្រមេតាស៊ីនពីចិនកូនក្មេងគេជួយចិត្តព្រោះដើម្បីទប់ក្អួតពីព្រោះនៅពេលដែលកូនក្មេងដេកលក់ហើយដល់ពេលញាប់ឡើងវិញវានឹងឆ្លាស់វានឹងឡើងទៅទៅទៅទៀតអរគុណ